បងប្អូននេះគូគូធំជាងគេប្រចាំព្រឹត្តិការណ៍ Extreme Power Boom ស្អែកនេះគឺសុកធីហើយនឹងពេជ្រសម្បត្តិផ្ដើមខ្សែក្រវ៉ាត់ Diamond Power Boom នេះសុកធីថ្លឹងគីឡូរៀបរយអាសាច់ស្អាតមែនតើដូច្នេះស្អែកម៉ោង3នៅខាងវាបងប្អូនណាអ្វី5ទឹកកង់ធំអូនេះពេជ្រសម្បត្តិម្ដងបងប្អូននេះនេះមិនមែនជាការប្រកួត The evening. មិនមែនការប្រកួតការពារខ្សែក្រវ៉ាត់ទេគឺដណ្ដើមខ្សែក្រវ៉ាត់ថ្មីតែម្ដង Please welcome Big Sumban. Okay, first តោះឥ off. ឡូវ face up ទល់មុខគ្នានេះមើលមើលរៀងរើកពកកពើខាងណាមានព្រៀបជាង Okay. អត់លើកខ្វះគ្នាទេអត់លើកខ្វះគ្នាទេអឺសាច់ឈាមទាំងកពស់កពើគឺប្រហាក់ប្រហែលគ្នាអត់ខុសតែពណ៌សក់ទេអត់ខុសតែម៉ូតសក់ទេគូនេះ ហើយស្អែកនេះគឺដណ្ដើមខ្សែក្រវ៉ាត់ថ្មី Diamond ដល់ខ្សែក្រវ៉ាត់ពេជ្រតែសម្រាប់សម្បត្តិក៏ធ្លាប់មានខ្សែក្រវ៉ាត់មាសប៉ុន្តែលើកនេះគឺដណ្ដើមខ្សែក្រវ៉ាត់ពេជ្រម្ដងអ្វី5ទឹកកង់ធំបងប្អូនតើកីឡាកររូបណាដែលបងប្អូនរំពឹងថានឹងអាចដណ្ដើមខ្សែក្រវ៉ាត់នេះបានអាចជួយ comment ខាងក្រោមម្នាក់មួយបងប្អូនណាអាចជួយ comment ខាងក្រោមម្នាក់មួយបានអើគូនេះនិយាយពីថាការគូផ្គង promote នឹងគឺអស់តោះហើយគឺផ្ទុះលើបណ្ដាញសង្គម Facebook ហ៎ មួយមួយបងប្អូនបាទ okay តោះរៀបរយ អរគុណច្រើននៅចាំថតរូបនេះមួយទៀតណាបាទបន្ត